សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Edniche បន្តិចទៀតនេះអ្នកទាំងអស់គ្នានឹងឃើញវីដេអូមេរៀនវេយ្យាករណ៍មួយដែលតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យ must ពាក្យ have to ពាក្យ must not ហើយជាមួយនឹងពាក្យ not have to វីដេអូមេរៀនវេយ្យាករណ៍បែបនេះគឺខ្ញុំដកស្រង់ចេញមកពី app Edniche Online ដែលនៅទីនោះអ្នកទាំងអស់គ្នាអាចឃើញវីដេអូមេរៀនវេយ្យាករណ៍ជាច្រើនរាប់រយទៀតហើយនៅខាងក្រោមវីដេអូមេរៀននីមួយៗហ្នឹងសុទ្ធតែមានលំហាត់សម្រាប់ឲ្យអ្នកទាំងអស់គ្នាអនុវត្តហើយក្រៅពីវីដេអូមេរៀនវេយ្យាករណ៍អ្នកទាំងអស់គ្នាក៏អាចឃើញវីដេអូមេរៀនផ្សេងៗទៀតអាចតាក់ទងជាមួយនឹងការសរសេរ writing skills តាក់ទងជាមួយនឹង reading តាក់ទងជាមួយនឹង test IELTS ក៏ដូចជា test TOEFL ផងដែរដើម្បីទទួលបានអត្ថប្រយោជន៍ទាំងអស់ហ្នឹងតាមពិតអ្នកទាំងអស់គ្នាគ្រាន់តែចំណាយ 2000 រៀលប៉ុណ្ណោះក្នុងមួយថ្ងៃអ្នកទាំងអស់គ្នានឹងទទួលបានហើយឥឡូវនេះនៅពេលដែលខ្ញុំកំពុងតែនិយាយជាមួយអ្នកទាំងអស់គ្នាហ្នឹងសាលាភាសាអង់គ្លេស Edniche បញ្ចុះតម្លៃពិសេសទៀតបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ចុះឈ្មោះក្លាយទៅជាសមាជិករបស់ app Edniche Online សម្រាប់ព័ត៌មានបន្ថែមពីការចុះឈ្មោះហ្នឹងអ្នកទាំងអស់គ្នាអាចរកបាននៅផ្នែក description ខាងក្រោមនៃវីដេអូនេះឥឡូវកុំឲ្យខាតពេលយូរងាកទៅមើលវីដេអូមេរៀនរបស់យើងទាំងអស់គ្នា Have or have got to is similar to must ចាំ must អ្នកគ្នាដឹងហើយយើងយកទៅនិយាយរឿង orders បជាគេធ្វើរឿងអីមួយឬក៏និយាយរឿង suggestions advice opinions ប៉ុន្តែ strong ផ្ដល់មតិផ្ដល់យោបល់ប៉ុន្តែជាមតិយោបល់មួយដែលយើងគិតថាគេត្រូវតែធ្វើមានន័យថាយើងទឿនគេខ្លាំងឲ្យធ្វើ I have to finish this report before tomorrow I must finish this report before tomorrow Do you have to make all that noise Must you make all that noise We've got to check in before 6 o'clock We must check in before 6 o'clock There is sometimes a small but not very important difference between must and have to or have got to Must can be used especially to talk about the feelings and wishes of the speaker or hearer. Have or have got to can be used especially to talk about obligations that come from somewhere else. ចឹងអាពីរនឹងស្រដៀងគ្នាណាប៉ុន្តែក៏វាមានកន្លែងខុសគ្នាដែរកន្លែងខុសគ្នារបស់វាគឺថាពេលយើងប្រើ must អ្វីដែលយើងចង់និយាយហ្នឹងគឺយើងគិតថាវាជារឿងចាំបាច់ប៉ុន្តែចេញពីខ្លួនយើងទៅទេបើ have to វិញជារឿងចាំបាច់ដែរប៉ុន្តែចាំបាច់ជាលក្ខណៈកាតព្វកិច្ចមានន័យថាមកពីអ្នកផ្សេងបខំឲ្យយើងធ្វើរឿងហ្នឹង I must stop smoking ចឹងឃើញទេរឿងនេះគឺយើងគិតខ្លួនឯងយើងគិតថាយើងត្រូវតែឈប់ជក់បារី I have got to stop smoking doctor's orders គេថាខ្ញុំត្រូវតែឈប់ជក់បារីឯងពេទ្យប្រាប់ថាអញ្ចឹងឃើញទេពេទ្យមិនមែនយើងណាចឹងហើយមិនយើងប្រើ have to Must you wear those dirty jeans Is that what you want សំណួរនេះគឺគេសួរដោយសារគេគិតថារឿងហ្នឹងជាការសម្រេចចិត្តរបស់យើងចឹងហើយមកគេប្រើ must ហ្នឹង Do you have to wear a tie at work កន្លែងនេះវិញគេប្រើ have to ដោយសារការពាក់ក្រវ៉ាត់កទៅធ្វើការហ្នឹងមិនមែនជាកំណត់របស់យើងទេយើងសួរគេថាតើក្រុមហ៊ុនហ្នឹងឬក៏ស្ថាប័នហ្នឹងតម្រូវឲ្យពាក់ចឹងអត់ You have to drive on the left in England គេថានៅប្រទេសអង់គ្លេសអ្នកឯងត្រូវបើកបរនៅខាងឆ្វេងបូឡានទៅកូនស្ដាំចឹងឃើញអាហ្នឹងជារឿងច្បាប់ណាចឹងហើយមកគេប្រើ have to ហ្នឹងមេរៀនរបស់យើងអត់តន់ចប់ទេនៅសល់មួយផ្នែកទៀតប៉ុន្តែខ្ញុំសូមពេលវេលារបស់អ្នកទាំងអស់គ្នាបន្តិចដើម្បីប្រាប់អ្នកទាំងអស់គ្នាពីសាលាភាសាអង់គ្លេស Edniche បើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់រៀនភាសាអង់គ្លេសអ្នកទាំងអស់គ្នាអាចតាក់ទងមកសាលាភាសាអង់គ្លេស Edniche ផ្ទាល់បានអ្នកទាំងអស់គ្នាអាចរៀននៅសាលារៀនផ្ទាល់ឬក៏រៀនអនឡាញជាមួយលោកគ្រូអ្នកគ្រូនៅសាលាភាសាអង់គ្លេស Edniche ហើយក៏អាចរៀនជាលក្ខណៈឯករាជ្យដោយខ្លួនឯងតាមរយៈ app Edniche Onlineការចុះឈ្មោះចូលរៀននៅសាលាភាសាអង់គ្លេស Edniche គឺមានន័យថាអ្នកទាំងអស់គ្នាគាំទ្រដល់បេសកកម្មរបស់សាលាភាសាអង់គ្លេស Edniche ដែលបេសកកម្មមួយក្នុងចំណោមហ្នឹងគឺជាការចែកចាយវីដេអូមេរៀនបែបនេះទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលគាត់ខ្វះឱកាសក៏ដូចជាលទ្ធភាពនៅក្នុងការរៀនភាសាអង់គ្លេស We use must not in prohibitions negative orders ចឹង must not មានន័យថាការហាមឃាត់ negative orders យើងហាមឃាត់គេអត់ឲ្យធ្វើរឿងអីមួយអាហ្នឹង must not We use do not have to, do not need to or needn't to say that something is unnecessary ប៉ុន្តែបើយើងដាក់ not ចូល have to វិញអាហ្នឹងទៅជាមានន័យថារឿងហ្នឹងអត់ចាំបាច់វិញហើយ do not have to ឬក៏ does not have to ហ្នឹងយើងអាចដូរពាក្យទៅជា do not need to ក៏បាន does not need to ក៏បានឬក៏ needn't ក៏បានមានន័យថាអត់ចាំបាច់ចង់ធ្វើទៅអត់ក៏អត់ទៅអត់ចាំបាច់ទេStudents must not leave bicycles in front of the library ចឹងគេហាមណាហាមអត់ឲ្យទុកកង់ចោលនៅពីមុខបណ្ណាល័យ Passengers must not speak to the driver គេថាអ្នកធ្វើដំណើរអត់ត្រូវជជែកជាមួយនឹងអ្នកបើកបរទេ
Friday's a holiday. I don't have to work. គេថាថ្ងៃសុក្រគឺជាថ្ងៃឈប់សម្រាកខ្ញុំអត់ចាំបាច់ធ្វើការមានន័យថាបើចង់ធ្វើក៏ធ្វើទៅប៉ុន្តែបើមិនចង់ទេក៏អត់អីដែរ You needn't pay now. Tomorrow is okay. គេថាអ្នកឯងមិនចាំបាច់បង់លុយឥឡូវនេះទេថ្ងៃស្អែកក៏បានដែរអញ្ចឹងឃើញទេខុសអត្ថន័យគ្នាណាពីហ្នឹងអញ្ចឹងពេលដែលអ្នកលើប្រើប្រាស់បែងចែកដែរចប់ហើយវីដេអូមេរៀនរបស់យើងមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ក្លាយទៅជាសមាជិករបស់ app Edniche Online កុំភ្លេចស្វែងរកព័ត៌មានបន្ថែមដែលមាននៅផ្នែក description ខាងក្រោមនៃវីដេអូនេះបេសកកម្មរបស់សាលាភាសាអង់គ្លេស Edniche គឺការចែកចាយវីដេអូមេរៀនបែបនេះទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងបើសិនជាអ្នកទាំងអស់គ្នាចង់ចូលរួមនៅក្នុងបេសកកម្មនេះកុំភ្លេចចុច like ហើយ share ដើម្បីឲ្យអ្នកដទៃទទួលបានផងអរគុណជំរាបលា